បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាតកតងជាមួយនឹងការ design poster ឬក៏យើងហៅថាលិខិតប័ណ្ណសម្រាប់ផ្សព្វផ្សាយហ្នឹងហើយតកតងជាមួយនឹងមេរៀននេះដែរគោលជាការស្នើសុំរបស់គ្នាយើងដែលគាត់បានស្នើសុំឲ្យខ្ញុំជួយបង្ហាញតកតងជាមួយនឹងការ design poster ហ្នឹងបាទហើយនេះគឺជារូបភាព sample ដែលខ្ញុំបានរៀបចំឡើងដែល poster នេះគឺយើង design ក្នុងទំហំ A3យើងចែកជា2កំណាត់ណាបងប្អូនខាងលើនេះខ្ញុំដាក់ជារូបភាពខាងក្រោមនេះខ្ញុំដាក់ជា information ហើយនៅមាន footer ខាងក្រោមទៀតណា footer ពណ៌ខ្មៅខាងក្រោមនេះដែលអ្នកបងប្អូនអាចដាក់ជា logo Facebook ឬក៏ YouTube របស់ក្រុមហ៊ុនឬក៏ស្ថាប័នរបស់អ្នកបងប្អូនហ្នឹងទៅបាទអូខេខ្ញុំនឹងចូលទៅក្នុងដើម្បីធ្វើការ design តែម្ដងណាអញ្ចឹងដំបូងមកខ្ញុំទៅបង្កើត artboard ដូចរាល់ដងអញ្ចឹងខ្ញុំនឹង select វាយកទំហំ A4 A3 ណាបងប្អូនទំហំ A3 នេះគឺស្មើជាមួយនឹង A4 នេះ2 select បាទនេះយើងយកក្រដាស់ A4 យកមកផ្គុំគ្នាមក2 select ទៅគឺយើងបាន A3 ហើយបាទ resolution ខ្ញុំដាក់ទៅ70ខ្ញុំដាក់100ចុះណា resolution 100វាផេកលើអីចុះ okay create វាមកបាទហើយតកតងជាមួយរូបភាពនេះគឺខ្ញុំមានរូបភាពស្រាប់តែម្ដងរូបភាពនេះរូបភាពនេះគឺខ្ញុំអត់មានកាត់អីបន្ថែមទេខ្ញុំដោនឡូតមកគឺវាបានរូបស្អាតតែម្ដងណាទាំង background ទាំងរូបមនុស្សនៅក្នុងហ្នឹងគឺវាស្អាតហើយអញ្ចឹងខ្ញុំអត់ត្រូវការកាត់វាចេញទេគឺខ្ញុំប្រើប្រាស់ទាំងអស់ហ្នឹងតែម្ដងហើយអ្វីដែលសំខាន់គឺនៅពេលណាដែលយើងមានរូបភាពស្អាតអញ្ចឹងហើយអ្វីដែលសំខាន់ទៀតនោះគឺតកតងជាមួយការ arrangement តកតងមួយការរៀបចំពណ៌មានការរៀបចំ tag របស់យើងហ្នឹងគួរដាក់កន្លែងណាអីកន្លែងណាដើម្បីឲ្យមើលទៅវាមានភាពតាក់ទាញណាបងប្អូនបាទអូខេអញ្ចឹងតកតងមួយការ design poster ដើម្បីឲ្យមានភាពតាក់ទាញអ្នកបងប្អូនអាចរៀបចំជាព័ត៌មានគឺយើងអត់អាចដាក់ច្រើនពេកទេអត់អាចដាក់ស្គីស្កាស់បានទេអានេះខាងក្រោមនេះតាមពិតទៅខ្ញុំអត់ត្រូវដាក់ច្រើនអញ្ចឹងទេប៉ុន្តែនេះជាឧទាហរណ៍សម្រាប់អ្នកបងប្អូនខ្ញុំទៅសេមកទៅដើម្បីបង្ហាញអ្នកបងប្អូនថាដើម្បីរៀបអក្សរធ្វើម៉េចឲ្យធ្វើម៉េចអានោះខ្ញុំក៏ដាក់មកចឹងមកប៉ុន្តែតកតងជាមួយនឹងការ design ជាក់ស្ដែងអ្នកបងប្អូនគឺយើងអត់អាចប្រើព័ត៌មានច្រើនលើសលុបពេកទេណាពួកគេបើនិយាយទៅអត់មានអ្នកណាមកអង្គុយមើល text របស់យើងច្រើនអញ្ចឹងគេតកតងនឹងការផ្សព្វផ្សាយនេះវាច្រើនអ្វីដែលគេចាប់អារម្មណ៍មើលនេះគឺខាងលើនេះឃើញឧទាហរណ៍ព័ត៌មានហ្នឹងគឺយើងត្រូវដាក់ធំធំខាងលើហ្នឹងព័ត៌មានឲ្យគេសំខាន់អូខេឧទាហរណ៍ជាមួយនឹងការ design ណាខ្ញុំបង្ហាញព័ត៌មានអូខេទី1តកតងមើល Photoshop មើល Illustrator អីអញ្ចឹងទៅអាហ្នឹងព័ត៌មានសំខាន់នៃការ design ឧទាហរណ៍ប៉ុន្តែបើតកតងជាមួយនឹងស្ថាប័នឬក៏ក្រុមហ៊ុនរបស់អ្នកទាំងអស់គ្នាតើតើមួយព័ត៌មានសំខាន់យើងចង់បង្ហាញទៅអតិជនរបស់យើងពីអីគេយើងអាចយកមកដាក់នៅលើនឹងមកគឺគាត់កលែកមកគាត់ឃើញអ្វីដែលយើងចង់បង្ហាញតែម្ដងបាទហើយខាងក្រោមនេះការងារគឺជាព័ត៌មានបន្តបន្សំដែលយើងកាលណាដែលគាត់ចាប់អារម្មណ៍ខាងលើនេះហើយគាត់នឹងបន្តមកអាននៅខាងក្រោមនេះអាហ្នឹងតើតើជាមួយការ design អញ្ចឹងបន្តពីខ្ញុំបានរូបភាពនឹងហើយខ្ញុំបានរូបភាពខ្ញុំយកមកដាក់អញ្ចឹងហើយយើងទៅមើលរបស់គេនេះមកឥឡូវខ្ញុំបិទអានេះកុំឲ្យជាន់គ្នាអូខេខ្ញុំរៀបទីនេះអូខេខិតមកនេះណាយើងទៅមើលក្នុងការប្រៀបធៀបគ្នាអូខេប៉ុណ្ណឹងចុះបាទអញ្ចឹងយើងមើលអាផ្ទៃពណ៌លឿងខាងក្រោមនេះតើយើងត្រូវធ្វើម៉េចដើម្បីចាក់បានពណ៌លឿងហ្នឹងជាក់ស្ដែងទៅពណ៌លឿងហ្នឹងអ្នកទាំងគ្នាចេះប្រើចេះធ្វើរួចហើយតើតើម៉េចហ្នឹងណាមេរៀនមុនខ្ញុំបានបង្ហាញហើយអាយើងអាចមានច្រើនវិធីក្នុងការធ្វើហ្នឹងអ្នកទាំងគ្នាអាចប្រើជា tool pen tool មកគូណាអាចមកគូយេឧទាហរណ៍ខ្ញុំគូអញ្ចឹងមកនេះខ្ញុំគូអញ្ចឹងចុះអូ sorry ខ្ញុំនឹងខ្ញុំដាក់ new layer មួយសិនខ្ញុំយកមកគូមកហើយខាងក្រៅនេះយើងបើចង់គូវាព្រឹកព្រៀងឲ្យស្អាតពេកទេព្រោះវានៅខាងក្រៅវានឹងដាច់ទេយើងមើលអត់ឃើញទេណា
Okay, ខ្ញុំ right click ខ្ញុំ make selection. បន្ទាប់មកខ្ញុំនឹងចាក់ពណ៌ខ្ញុំ reverse វាដោយសារវា reverse ហ្នឹង inverse វាចូលខ្ញុំ copy ហ្នឹងមកខ្ញុំទៅ control របស់ខ្ញុំខ្ញុំចាក់ពណ៌ហ្នឹងយើងបានអូខេយើងអាចធ្វើតាមវិធីហ្នឹងក៏បានឬក៏មួយទៀតយើងអាចធ្វើអញ្ចឹងទេអត់ប្រើ pen tool ទេអ្នកនរគ្នាមួយទៀតយើងអាចប្រើ selection យកតែម្ដងរូបនេះយើងធំទៅខ្ញុំដាក់ដល់តាន់ត្រូវខ្ញុំប្រើ selection ទៅអស់គ្នាគឺខ្ញុំបង្កើត new layer ហើយខ្ញុំទៅឈរលើ selection ខ្ញុំនឹងគូវាទៅវិញអញ្ចឹងមកហើយខ្ញុំចាក់ពណ៌លឿងចូលខ្ញុំចាក់ពណ៌លឿងចូលអញ្ចឹងហើយខ្ញុំទាញវាមានផលស៊ីផលអីទៅទាញយកតែម្ដងកាលណាដែលបានអញ្ចឹងហើយអ្នកតាគ្នាយើងចង់ឲ្យវារៀងផ្ដេកអញ្ចឹងខ្ញុំធ្លាប់បង្ហាញហើយដើម្បីទាញរូបភាពឲ្យរៀងផ្ដេករឿងអីយើងប្រើ transform នោះផល spectral ផល distort ផលអីនោះយើងអាច control T មកនេះ right click មកនេះឃើញទេយើងអាចប្រើពួកហ្នឹងឬក៏មួយទៀតយើងអញ្ចឹងដែរយើង control ហ៎យើងទាញមកវាទៅឆ្វេងទៅស្ដាំបាននេះប៉ុន្តែដើម្បីត្រង់អ្នកតាគ្នាទៅលើត្រង់យើងចុចស៊ីមួយទៀតមកឃើញទេគឺទៅតាមដឺការ៉េរបស់យើងនេះអញ្ចឹងយើងសរេមកតាមគូការគូសំមកស្អាតទៅ control T ទាញវាបន្តិចមកបាទអូខេយើងទទួលបានបាត់ហើយណាហើយមួយទៀតតកតងជាមួយនឹងខាងអានេះមិញមានពណ៌លឿងរៀងចាស់ពណ៌លឿងខ្ចីណាខាងលើពណ៌លឿងខ្ចីខាងក្រោមពណ៌លឿងចាស់អូខេអញ្ចឹងខ្ញុំ copy អានឹងមួយមកអានេះខ្ញុំដាក់ថា yellow yellow បាទខ្ញុំ copy មួយទៀតខ្ញុំដាក់ថា dark yellow ណា dark yellow របស់យើងយើងមកដឹងទេដោយសារពណ៌វាដូចគ្នាហើយវានៅពីលើនេះនោះបាទអញ្ចឹងខ្ញុំនឹងកើ dark yellow dark yellow នេះខ្ញុំយកមកដាក់ក្រោមហើយខ្ញុំកើវាទៅលើបន្តិចដើម្បីមកដឹងខ្ញុំចុច control អាសល់ m អញ្ចឹងខ្ញុំពីងមកក្រោមបន្តិចមកនេះវាទៅជា dark ទៅណាយើងអត់យើងចង់ប្រើ shortcut ក៏បានឬក៏ចូលមកក្នុងនេះក៏បានដែរនេះ adjustment image adjustment ណាហើយយកពាក្យថា color នេះ control m អូខេឃើញហ្នឹងខ្ញុំចុច control m សារទៀតខ្ញុំសរេវាចាស់នឹងតិចទៀតខ្ញុំទាញចុះក្រោមតិចទៀតណាបាទប៉ណ្ណេះវាដាច់តែម្ដងបន្ទាប់មកខ្ញុំនឹងទាញអាពណ៌លើនេះខ្ញុំទាញវាចុះក្រោមតិចអូខេនេះហើយខ្ញុំកាល់វាចូលស្មាមវាផុតជើងក្រោមនេះអស់នេះខ្ញុំ select វាទាំងពីរបាទអូខេឥឡូវយើងទទួលបានហើយឃើញទេពណ៌លឿងអញ្ចឹងហើយតើតើមើលពណ៌ខ្មៅនេះធ្វើដូចមិញក៏បានឬក៏មួយទៀតដល់គ្នាអាចបង្កើត new layer មកខ្ញុំយកមកដាក់ក្រោមគេខ្ញុំដាក់ឲ្យហើយខ្ញុំដាក់ black ខ្ញុំដាក់ black អញ្ចឹងហើយខ្ញុំនឹងប្រើនេះ select tool របស់យើង polygon ហ្នឹងទៅខ្ញុំចុចវាទីណាប៉ុណ្ណាដែលខ្ញុំពេញចិត្តណាចុចអញ្ចឹងណាខាងក្រៅនេះមិនបាច់ចង់ខ្វល់ទេអ្នកនេះចង់ពូចេះអីក៏បានដែរនេះអត់មានបញ្ហាអីទេវាសំខាន់វានៅក្នុងអាប់បូតយើងឃើញចេះនេះអានេះគឺទៅក្រៅបាត់ហើយកាលណាដែលយើងទាញវាចូលក្នុងគេវាកាត់យកតំណែងឲ្យយើងស្រាប់អូខេបាទនេះតើមើលមកពីភាពមួយរបស់គេរៀងអត់ដូចនេះរបស់យើងនេះប្រឆាក់យ៉ាងពេកទេយើងទាញចុះក្រោមបន្តិចហ្នឹងនេះចុចវាចុច control ទាញឡើងលើតិចហ្នឹងឃើញទេមកណាបាទអូខេឧទាហរណ៍ប៉ុណ្ណឹងចុះអ្នកនរគ្នាអាចយកទៅធ្វើរៀបចំមុនឲ្យស្អាតទៅហើយខាងក្រោមនេះតកតង footer ធ្វើដូចមិញអញ្ចឹងខ្ញុំ copy ពណ៌លឿងមួយទៀតមក footer យើងពណ៌អីចេះមិញពណ៌ខ្មៅនិងពណ៌សណាអញ្ចឹងអានេះយើង copy មួយនេះឃើញយើងមើលឃើញដូចថាពណ៌វាដូចគ្នានេះ layer នេះហើយយើង copy ខ្ញុំ right click ខ្ញុំដាក់ black ដាក់ footer blackគូថើយ៉ាងណាកុំឲ្យវាជន់មកនេះអានេះប្លែកដែរបាទអូខេអញ្ចឹងចុចខ្លៃនេះខ្ញុំចុច control ខ្ញុំចុចតែនេះជាប់មកខ្ញុំចាក់វាថ្មីណាឃើញទេយើង make selection ណាបាទខ្ញុំចុចអញ្ចឹងមកខ្ញុំទាញវាចុចមកក្រោមអូខេ
យើងមើលមកសាកសមមើលខ្ញុំចុច space ខ្ញុំចុច space ដើម្បីកិលរូបភាពទៅឆ្វេងស្ដាំស្រួលមើលខ្ញុំ preview ខ្ញុំចុច space ឲ្យជាប់យកមកហើយខ្ញុំចុចមកឲ្យជាប់ខ្ញុំអូវាណាបាទចុចប៉ុណ្ណឹងមកអូខេហើយយើងមើលមួយទៀតពណ៌សពណ៌សដូចគ្នាអញ្ចឹងយើង copy ឲ្យ black ហ្នឹងមក black footer ហ្នឹងមកយើងដាក់ white footer វិញហើយយើងតលទៅលើរីហ្នឹងឃើញហ៎បាទឥឡូវនេះខ្ញុំដូរវាដាក់ពណ៌សខ្ញុំ make selection មកខ្ញុំចាក់ពណ៌សចូលប៉ុន្តែពណ៌សហ្នឹងគឺវានៅក្រោមពណ៌ខ្មៅណាអញ្ចឹងខ្ញុំទិញពណ៌សនៅក្រោមពណ៌ខ្មៅវិញអូខេហើយមួយទៀតវាមិនវិញវាប្រឆាចូលទៅក្នុងវាប្រឆាចូលទៅក្នុងពណ៌ខ្មៅបងប្អូនខ្ញុំ control T ហើយអន្តរយជាប់គឺវាចុះមកបាទនេះខ្ញុំទីឡើងលើតិចទៅអូខេយើងទទួលបានណាឃើញហ៎នេះយើងបាន layout រូបរាងបែបហ្នឹងហើយបាទអូខេអញ្ចឹងមកកន្លែងនេះខ្ញុំនឹងគូនេះណាដាក់ឯងណាយើងមានអា tab នៅពីក្រោយយើងមានអក្សររៀនរចនាអញ្ចឹងមកចុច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 អ្នកទាំងគ្នាចង់ដាក់ព័ត៌មានឯងដាក់ខ្លួនឯងបើថាឥឡូវខ្ញុំបង្ហាញរបៀបដាក់អញ្ចេះយើងធ្វើមិនដើម្បីគូអារៀងរូបនេះបានអូខេអញ្ចឹងកន្លែងនេះតកតងជាមួយនឹងអាទាំងអស់នេះខ្ញុំឡើងត្រូវការមូវវាទៀតហើយអ្នកទាំងគ្នានេះឯនេះពលរឿងពួកអីណាអញ្ចឹងខ្ញុំអាចឡុកវានេះឡុកជាមួយរូបស្ដាល់នេះដើម្បីអីដើម្បីឧទាហរណ៍ខ្ញុំលើខ្ញុំឡុកអាពណ៌នេះពណ៌លឿងនេះខ្ញុំឡុកស្ដាល់អញ្ចឹងអានេះខ្ញុំឡុកដែរឥឡូវខ្ញុំអង្កលទៅពួកហ្នឹងឃើញវាអត់ទៅទេយើងមកស្លេចលើពណ៌លឿងប៉ុន្តែដល់ពេលវារត់វារត់ទៅចាប់ពណ៌ក្រមនេះទៅចាប់រូបថតនេះជាមួយខ្ញុំស្លេចលើពណ៌លឿងណាឃើញប៉ុន្តែមកដល់ដល់រូបថតនេះវិញហេតុអីបានដល់អញ្ចឹងដោយសារពណ៌លឿងនេះយើងបានឡុកសោយហើយគឺយើងលែងឲ្យពណ៌អី Dark Yellow នេះក៏យើងឡុកដែរឥឡូវខ្ញុំចុចលើ Dark Yellow គឺវាអត់មានប៉ះពណ៌អី Dark Yellow នឹងបានទេណាយើងឡុកវាជាប់អូខេអញ្ចឹងអារូបភាពណាដែលយើងលេងត្រូវការប៉ះពណ៌វាទៀតហើយលេងត្រូវការសេរីយើងឡុកវាចោលណាកុំឲ្យយើងច្រឡំឧទាហរណ៍យើងខំរៀបរូបនេះបានយ៉ាងស្អាតត្រូវទីតាំងដែលយើងចង់បានអញ្ចឹងហើយយើងអាចបានឡុកវា design ចុះឡើងចុះឡើងចុចទាញទៅបាត់យើងពិបាកមករៀបវាចំកន្លែងដើមសាថ្មីអូខេអញ្ចឹងយើងឡុកវាចោលអញ្ចឹងទៅកន្លែងណាដែលយើងអត់នេះយើងឡុកវាចោលបាទអូខេឥឡូវយើងប៉ះពណ៌លេងបានហើយខ្ញុំឡុកចោលលេងហ្នឹងឃើញហ៎បាទបាទយើងចូលទៅបន្តទៀតយើងចូលមកមើលនេះអញ្ចឹងដើម្បីគូអាសេបអារូបរាងនេះបានគូរាងទៅវិញអញ្ចឹងបានណាយើងមានអាហ្នឹងវាមានស្រាប់ស្រាប់ទេអ្នកទាំងអស់គ្នាចូលមកមើលខាងក្រោមនេះឃើញទេវាមាន retract angle មានអីមកកណោនៅក្នុងហ្នឹងណា polygon នេះហ្នឹងអ្នកទាំងអស់គ្នាចុចមើលនេះ round rectangular នេះឃើញទេ select យកហ្នឹងមកអ្នកទាំងអស់គ្នាយកមកគូឡើងនេះមកនេះអូខេយើងចុចចង់បានប៉ុណ្ណាយើងគូប៉ុណ្ណឹងទៅដល់ពេលកាលណាដែលយើងចុចអញ្ចឹងហើយខ្ញុំចុច control លេខបោកប្រៀបវាបន្តិចសិនឲ្យអ្នកនេះស្រួលមើលកាលណាដែលយើងចុចអញ្ចឹងហើយវាចេញ interface មួយឲ្យយើងនេះដើម្បីឲ្យយើងងាយស្រួលនេះឃើញទេកន្លែងនេះចែកនេះគឺយើងសេរីអាចសេរី game វានេះ emulate អីបាទនេះអានេះយើងសេរីតែមួយវាទៅទាំងអស់ហេតុអីបានទៅទាំងអស់ដោយសារកន្លែងនេះវា lock របស់នេះឃើញទេបើមិនយើងចង់សេរីតែមួយចំហៀងមួយចំហៀងយើងដោះ lock នឹងចេញមកនេះឃើញទេវាទៅតែមួយចំហៀងឯងអញ្ចឹងខ្ញុំសេរីត្រង់នេះហើយខ្ញុំមកសេរី game នេះអីបាទនេះគឺយើងសេរីបានអញ្ចឹងណាបងប្អូនហេឧទាហរណ៍តែយកប៉ុណ្ណឹងឃើញហ្នឹងចង់ដូរពណ៌វាខ្ញុំអាចដូរនេះបានឬក៏យើងអាចដូរហ្នឹងក៏បានដែរយើងទៅដូរក្រៅវិញអូខេឥឡូវខ្ញុំចូលតែម្សាទៀតខ្ញុំឈលលើវាមកខ្ញុំដូរក្រៅឥឡូវខ្ញុំគូមួយទៀតណាខ្ញុំគូមួយទៀតបាទម្ដងទៀតខ្ញុំគូលឯនេះវាលោតឲ្យយើងនេះវាលោតឲ្យយើងមកហើយសេរីវាយកខ្ញុំឡុកអានេះស្ដាប់ឲ្យវាទៅទាំងអស់ខ្ញុំយកមូលអញ្ចឹងខ្ញុំចុចវាចូលវិញហើយខ្ញុំនឹង double click ដែរនេះវានឹងចេញឲ្យយើងរើសនេះអញ្ចឹងបានពណ៌ឲ្យគេចង់បានឲ្យពណ៌ដូចមួយខាងគេហ្នឹងក៏បានជាអូខេសិនពណ៌គេគេចេះហៀងដាក់ណាហៀងដាក់ដាក់គេអាចពីក្រោមនេះ double click ហ្នឹងមក
mình sang tiếp double click này, mình copy vô này nó, mình check ok, và lấy chạy tông mới check and go cho ai sẽ chẳng mà rồi còn một tiết nè tao này không lấy vì miền mà này lại này custom step này giờ ai chạy lại năng máu vì năng bài hàng giờ thằng lời này step này nó không lấy giờ mình được clip mà cần nó để giờ ai prà prà bán đó này mình được tù sạp mình ai để giờ ai prà prà bán rồi còn năng giờ bình chân giờ ai download nó vào thèm năng thu với giờ ai download bị internet máu hay install file về cho vào thèm đó này hay bữa sân này trong cái bàn máu việc khơi tràn những cái việc khơi bị bấy nhận hay chạy lại nè chị lại này má hơi sẽ lại bị hạ all hơi gió sẽ lại gió áp hình năng mà gió áp hình nó vừa nó bao tặng ai cái này rồi còn bây giờ mình sẽ với nhưng mà cho tới cái cancel với nhà đó kia à chạy này má nè lấy những cái cancel bởi nhóm bên này bà cái tao bị ban chém hết nè đó kia nhóm sẽ về tàu thì mở bảo kê cái sẽ tàu nhé năng máu kê tờ xe thầm mấy cái đạp thá to riêng ra chân là nghề nghề nhé chẳng phải tông mấy ca tờ xe xoay ní tầm bất chết đăng ấy nông ca phá nhưng sẽ lại dưới cao nó đồ đọc của xe hắn sẽ rộng mơ to riêng ra chân là nghề đập nó double click này má đồ po với đập po sổ ok nhưng tầm mơ bảo kế kia mình đã xâm mỏ đấy nè đọc nếp xâm mỏ ấy chết đỡ ấy đã lại nếp máu này ai double click này có bán nhạc double click ground này thế nhé vì cho nó một con này layer style dưới người rơi vào dưới cho một con này cho drop xe đồ ok trong những sự đầy một bên chất tới trong ban chẳng mất vô chân tới nào nè chẳng má rồi có dương áp chẳng chẳng tới dương chẳng lên một là so lên ai xem xe nhé nó này chạy mà lên style nhé chạy lên style này nó này này nhé nó không nên mình chẳng ăn mình tên áp đó này ai sẽ lệch dâu thuộc anh tới bà anh chạy ok tới nè mà nạc nhóm lên chẳng tới chẳng thua ta bỏ kế nhé chẳng thua sao mình thua mà đá thế đảm bày việc nghi xua mới drop xe đổ chết ok bà hai mùa nít chẳng chẳng được khả nế nè đọc này ai copy rồi có đại chẳng của bà nó ai copy xếp này mà đã bị cao một tiền mà ai copy chứ nè hai dân sẽ để gặp trâu âm bìa double click vô má đột của bà chẳng á ok user positive với tôi chứ đã. Ok phần này chắc nhưng mà thôi đối với nó đọc nhé ai từng cuối thua là ai nhớ đi cho mình sẽ ạ tức là đi không còn một hàng cái vị trí nó cả thôi đấy bà cái này để dương riêng chẳng ban hát dương mơ tựa của mà ăn cái nào mấy anh ấy dương vô một cu mất bằng này vô này à trên nhiều layer nó lại nhé trên nhiều layer lại này nó chóng chạy bỏ lượng nhập đồ bỏ rất là to màn đồ chạy bỏ lượng trong máu nhé như màn chẳng hại bà hãy dân copy ở bầy nó copy ở bầy nó copy ở bầy mũi phí bầy chẳng hạn cái này để dân copy máu tạo thêm bây dân copy mà đồ mũi này cũng liệt này bị ai dân ai chỉ cho lõng đây ạ tôi giặc là thôi mình chẳng này
បើអ្នកទាំងអស់គ្នាចង់ឲ្យវាចេញមកស្មើគ្នាប៉ុណ្ណឹងគ្នាឧទាហរណ៍នេះ1សង់ទីម៉ែត្រអានេះ1សង់ទីម៉ែត្រដូចគ្នាអញ្ចឹងយើងអាចប្រើតាមវិធី1ដែលនេះណាក្នុង Photoshop ហ្នឹងគឺមាន1គឺយើងនេះ layer របស់យើងអញ្ចឹងទាំងអស់គ្នាយើងសម្លេងចឹងមកអញ្ចឹងយើងចឹងមកយើងចុច control យើងឈរលើវាអញ្ចឹងមកទាំងអស់គ្នានេះឃើញទេ layer មួយហ្នឹងណាយើងឈរលើវាមកយើងចុច control control l ហើយបន្តមកយើងចុច control t ok ហើយយើងកើវាមកយើងកើអានេះអមកវាកាលណាដែលយើងចុច control t នឹងហើយវានឹង copy ឲ្យយើងមួយទាំងអស់គ្នានេះយើងមើលឃើញនេះតើយើងកើវាតម្លាក់អញ្ចឹងណាអូខេញ៉ាំកើវាតម្លាក់ជាងមកនេះណាអូទីហើយយើងចង់ copy វាពីលើចុះក្រោមឥឡូវកុំលេតវាយើងចង់ដាក់ណាយើងចង់ដាក់ប្រប៉ុណ្ណឹងអូខេអញ្ចឹងនេះអសអិចនេះគឺពីឆ្វេងទៅស្ដាំអសវ៉ាយនេះគឺពីលើទៅក្រោមណានេះអញ្ចឹងអូខេឥឡូវខ្ញុំធ្វើសារទៀតខ្ញុំលុបវាណាខ្ញុំចូលលើហ្នឹងខ្ញុំចុច control l t control l t វានឹងចេញអញ្ចឹងហើយយើងទម្លាក់អានេះមកនេះយើងទៅសេរីមកដាក់មកចំក្រុមអសវ៉ាយនេះឲ្យវាចេញសញ្ញាព្រួញឆ្វេងស្ដាំណាហើយយើងចុចឲ្យចប់យើងអូសវាទៅឆ្វេងទៅស្ដាំហើយវានឹងធ្លាក់ឲ្យយើងនេះអូខេអលេនឹងធ្លាក់យើងប៉ុណ្ណឹងមកកាលណាដែលយើងអត់ទេហើយយើងចង់បានកម្រិតប៉ុណ្ណឹងអញ្ចឹងយើងចុចគ្រីសរបស់នេះមកនេះចុចគ្រីសមកយើងចុច control l c control l c អសភីឃើញទេវាធ្លាក់ឲ្យយើងរហូតដល់ក្រោមនេះហើយមើលកម្រិតរបស់វាគឺវាប៉ុណ្ណឹងគ្នាតែម្ដងណាដូចយើងយកបន្ទាប់មកវាស់អញ្ចឹងគឺវាធ្លាក់មកប៉ុណ្ណឹងគ្នាតែម្ដងណាបាទអូខេអញ្ចឹងខ្ញុំបង្ហាញផ្សាយទៀតអានឹងតកតងជាមួយនឹងការចង់បានពីលើចុះក្រោមឧទាហរណ៍របស់យើងចេះឥឡូវចុចឈរលើវាមួយសិនខ្ញុំចុចឈរលើនឹងហើយខ្ញុំចុច control l ខ្ញុំចុចអសភីអសភីខ្ញុំចង់បានប្រឆិតឲ្យវាធ្លាក់មកប្រឆិតឲ្យស្មើស្មើគ្នាណាជាងយើងសេរីមកនេះយើងសេរីមកនេះអូខេខ្ញុំចង់បានធ្លាក់មកក្រោមអញ្ចឹងហើយវារៀងប្រឆិតមកចេះប្រឆិតមកចេះឲ្យវាស្មើស្មើគ្នាខ្ញុំចុចគ្រីសមកខ្ញុំចុច control l c អសហើយនេះវាធ្លាក់មកតាមលំដាប់ឲ្យយើងស្មើគ្នាតែម្ដងបាទអានេះគឺជាការ copy ដែលវាឲ្យចេញមកកម្រិតស្មើនេះគឺយើងប្រើតាមវិធីហ្នឹងមកក្នុងនេះរបស់យើងវិញគឺយើងតម្លាក់វាទៅលើចុះក្រោមឲ្យស្មើគ្នាចំនួន3ណាដល់គ្នាអញ្ចឹងខ្ញុំឈរលើវាមក layer នេះហើយណាខ្ញុំឈរលើវាមកខ្ញុំចុច control l p ហើយខ្ញុំនឹងទៅសេរីអាអ៊ីក្រិចនេះអ៊ីក្រិចហ្នឹងខ្ញុំធ្លាក់វាមកពពាត់ណាដែលខ្ញុំចង់បានចឹងមកខ្ញុំឧទាហរណ៍ប៉ុណ្្នឹងចាស់ហើយចុចនេះ control l c p អូខេអញ្ចឹងយើងយកប្រហែលមិញ3អញ្ចឹង1 2 3ទៅណាកម្រិតវាកន្លែងនេះគឺប៉ុនគ្នាតែម្ដងបាទហើយត្រង់ចំណុចនេះអ្នកគ្នាសេរីវាតាមហ្នឹងមកនេះសេរី opacity វាតូចតូចតាមហ្នឹងអានេះយើងអាចសេរី opacity វាដាក់90ឬក៏អីចឹងទៅអ្នកហ្នឹងសេរីមកសំខ្លួនឯងទៅនេះដេញតតគ្នាហ្នឹងមក80ចិត្តជាងអីចឹងទៅអានេះ6អីចឹងមកឃើញទេបាទហើយតតជាមួយការដាក់អសពីលើនេះអ្នកតគ្នាអាចសេរីអាចធ្វើដាក់ខ្លួនឯងទៅអានោះខ្ញុំអត់ប្រហាញទេអាខាងក្រោមនេះខាងក្រោមពណ៌សនេះគឺដូចគ្នាអញ្ចឹងយកអានេះមកគូមកទាំងអស់គ្នាយកអានឹងមកគូមកហើយកន្លែងនេះយើងសេរី opacity វានេះយើងដាក់ពណ៌សសេរី opacity វាហើយតកតជាមួយនឹងការដាក់ទូរស័ព្ទនេះនេះយើងចូលមកកន្លែងនេះមកនេះយើងចូលទៅក្នុង save មិញណា save មិញមកនេះឃើញទេបើសិនអត់ឃើញរូបទូរស័ព្ទដូចខ្ញុំបង្ហាញអញ្ចឹងណាឡើង all នេះហើយចុចនេះមកអាផេននេះមកអូខេអញ្ចឹងខ្ញុំ select រូបទូរស័ព្ទនឹងហើយនេះរូបទូរស័ព្ទខ្ញុំ select រួចហើយខ្ញុំយកវាមកគូណាឃើញទេខ្ញុំចុច save វាទៅបាទហើយយើងចង់ដូរពណ៌ដូរអីនេះឈរលើហ្នឹងឈរលើ step ហ្នឹងមក double click ទៅយើងចង់បានពណ៌ឲ្យគេយើងដូរវាតាមហ្នឹងអូខេអញ្ចឹងយើងចុចប៉ុណ្ណឹងហើយតកតងជាមួយហ្នឹងការសរសេរ text នៅខាងក្រោម set text នៅខាងក្រោមនេះចូលមកកន្លែងនេះខ្ញុំបង្ហាញ text របស់យើងអញ្ចឹងតកតងជាមួយការសរសេរ text នេះខ្ញុំបង្ហាញមួយទៀតឧទាហរណ៍ក្នុងការសរសេរ text ខាងលើហ្មងគេសរសេរដាក់ថា graphic design ណា graphic design ហើយខ្ញុំដាក់សរសេរ graphic design មួយ graphic ដូរពណ៌វាហើយសិនមើលអត់ឃើញទេ graphic
quick design chạy với thông tin mạng bàn chẳng mắt hay dùng tầm mơ thách bà kê lại nít khuyên thách bà kê lại nít phía chân mà rẻ mô xoay khá này chẳng ấy chắc nằm bây ở bàn thách mô xoay nít này bà kê này chơi lại nít chơi về chọn mắt cù mà này cù nó đặc biệt cái là nó đôi chỉ dương đã rung đai là đôi dương đã này chẳng đã khăn thách nó cứ việc ở thế đó với nơi đặc nông năng này là chúng ta sẽ bằng năng bằng chẳng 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 nó đo lại nhà đo chẳng nói chẳng nít đo chẳng nói chẳng nít viên nó thật lại châu nhưng bà chẳng cho hình thơ cứ viên nó thật lại châu tất lộ này nhé đó là chẳng nói chẳng nó cứ viên thật lại châu tất lộ này ok bà hơi từ hôm bởi khi nhóm tiên nhìn đi hãy tập về nhé vì rốt tất tàn bởi khi lộ này tại mà đâu cứ thịt nó cứ viên riêng cho mà dưỡng ô tô mà tịch tại mà đâu bà hay mua tiết là khi nhóm copy thịt này cho mà đạp hai này tỏa nhé trong chụp mặt đi nè tỏ nè trong chụp mặt thịt lại nè trong chụp mặt thịt nè nè tỏ nè khơi nhé khơi nhà đi khăn lơ nâng khăn cáo vì ọt smile khá nè tỏ nè khi nhầm sử lệch vỡ đã nè khi nhầm đạo số khơi nhé khăn thịt nè vì ọt smile khá nè nè cái khăn lơ nè vì mình ế mình ế nhắn nè dân bởi dân cho là rèn về smart này nè tạo khí cái này để chụp ảnh hà nó dân ảnh đồ nó không phụ được đó dân châu là thật năng máu nhưng chạy lại nhé chạy lại nhé này bà chạy lại nó ngay vì chạy option là dân này cái này chẳng cái này nó tẹo tôn cho mùi nó phong size vào vía hai khăn này vẫn tẹo tôn cho mùi nó cùng liệt bà này spec vì lơ tất cả đó cái này là dân in thở nè thì họ spec là spec vì đọc mùi đọc mùi đọc mùi vì khuyên phân năng đó spec vì đọc mùi vì khuyên phân năng nè lơ cáo mà lấy nhầm đạn đồ đó sản xuất khơi nhé khơi bị thắt lẹ đó đo cáo gì đấy cha cũng liệt bị lơ cho cáo nó bị thắt lẹ khơi nhé cái lạnh e nè bà nhớ nhầm đạn đo của mỗi bánh bà hai cái lạnh ev ní cứ dày cùng liệt nè cứ cùng liệt nó khang khăn ông nè khơi nhé à cùng liệt khang khăn ông nắng nè bà lấy khi một tí hỏi đấy mùi đây cái lạnh nè create half ở nè khơi bị ớt smile nè mùi e nhầm cho ba này bị smile khơi nhé chẳng cái lạnh nè ấy không đôi nó nhưng mà tham không nắng nhưng đã bị đỏ bạc vậy nhé khi nào so dân cơ mông tỷ bà nhưng đã đỏ đỏ nhé rồi có cái chúng sẽ dễ nó nhưng đã đỏ tỷ như bình thường thay bây giờ vì smile này vậy nhé anh đang cứ kê sẽ chẳng thế nào nhé bà hai tháng cao này bây giờ chọn sẽ về smile này dùng ai sẽ chẳng nó sẽ lệch về lại nằm mà đi với nè nhưng đã đông rồi vì thế lại đỏ cao mà vì thông bây giờ bà nhóm đã chất sắp rám thôi nhé khuyên công liệt kháng khăn ông với việc liệt một khăn ấy bà mình chẳng cả nay dân sẽ việc cầm đại trá là công liệt kháng khăn ông với khuyên cầm đại khăn ok nhờ lời nhóm đã đi về chẳng cả nay đại dân này vì khuyên cái việc liệt kháng khăn này được tầm tay dân chồng ở viết mà cái này chẳng dân thở thương mấy khăn ông cả lại phải xả nâng nè tao khăn ai bà rùm lại nhé ưu thì hôm lại ní nhóm đã viết là hốt đó nhóm thay mới đồng phải bà nếu dân chấp đang bật thôi dân lùi về tí chứ dân bật thôi là lỡ dân bật thai bật cron dân mà ok nếu nhận độ về làm bây cục liệt về chỗ khăn ông bệnh thầy nhạc hình về smart này mà này bà anh đang dân sẽ về tích tích chấm đó nè hay à rụp hiệp ní cứ khi nhóm cô sẽ về nè khi nhóm cô sẽ lấy trong sẽ lại nhận đọc nè mà anh ấy ev viết sâu thầy nhé đó lại ní ev viết đọc rạng thầy nhé hay đấy bạn ev viết đọc rạng đời xa rút nè AV với nè VA nè VA xong tốt cho lòng anh AV VA nè chứ mời nhầm đặt số khởi nhé vì ở smart nè dân khi nhầm chọn ba là crom nè chứ mời lơ smart nè nhầm select chọn năng máu thấy nhé hàng lơ nè anh ấy máu nhầm select nó nhầm đặt đọc rạng nhầm bài vị chỗ bởi lê vì ở mình sắp nhầm bài vị chỗ nó đọc rạng ai khăn lơ số thấy nhé dân là bài riêng vì smart nè cứ dân sẽ bằng năng ai bà mấy cái tông một cái sẽ nè ok anh chẳng tẹo tôn cho mùi nâng ca thơ poster cứ miên phần nắng hay tẹo tôn cho mùi thi với cứ nghi nghi với ngọt nè tạm bất tẹo tôn mùi thách nè tạm hơi chết phơ hồi ở hơi tớ sẽ lấy tù sáp đã đi mảnh trong màn hà nha ơi
copy ពីលើចុះក្រោមខ្ញុំបានបង្ហាញហើយណាសិតតាការងារដែលអ្នកទាំងអស់គ្នាអាចធ្វើបានដល់ហើយដាក់បន្តដាក់អីនេះតាំងពីមេរៀនទី1ហើយមួយនេះគឺដូចអានេះចឹងណា copy វាមកហើយគ្រាន់តែសរសេរ opacity វាដាក់ឲ្យតូចទៅណាសរសេរ opacity វាដាក់ឲ្យតូចទៅគឺវាចេញចឹងឯងណាឬក៏យើងអត់ដាក់ចឹងទេយើងដូរ color តែម្ដងបាទយើងដាក់ color ឲ្យចេញពណ៌ហ្នឹងតែម្ដងណាដាក់ color មកចេញពណ៌ហ្នឹងតែម្ដងបាទអូខេអញ្ចឹងតកតងជាមួយនឹងការងារនេះខ្ញុំនឹងដាក់រូបភាពនេះទៅក្នុងក្រុម file ក្រុមវីដេអូហ្នឹងអ្នកនរគ្នាអាច download ទៅហើយយកទៅអង្គុយធ្វើសាកមើលទៅណាតកតងជាមួយនឹងខ្ញុំបានរូប sample ហើយនឹងរូបនេះដែលអ្នកនរគ្នាអាចយកទៅធ្វើការ design បានដោយខ្លួនឯងអញ្ចឹងតកតងមួយនឹងចំណងផ្សេងអាច comment នៅពីក្រោមវីដេអូនេះបានបាទអញ្ចឹងមេរៀននេះសន្និដ្ឋានថាចប់ត្រឹមនេះយើងនឹងជួបគ្នានៅមេរៀនបន្តអរគុណសម្រាប់ការតាមដានហើយជួបគ្នានៅមេរៀនបន្ត